ប hey, ាទបាទ so សូមស្តេចអស់អ្នកនេះអញ្ចឹងនេះគឺជាមេរៀន chapter 3 part 4ណាបាទអញ្ចឹងយើងតពី part 3មកថ្ងៃមុនអញ្ចឹងការពី part 3នេះគឺយើងបានដល់ចំណុចកន្លែងនេះហើយយើងនិយាយពី function ណាការប្រើប្រាស់ភាសា C program ដោយប្រើប្រាស់ function ឬមួយក៏មិនបាច់ប្រើប្រាស់ function តើវាខុសគ្នាមិនបាច់ណាបាទ โอเคนะអញ្ចឹងត្រង់ចំណុចតែនេះយើងបាននិយាយគ្នាហើយទៅពី part 3ណាអញ្ចឹង function វាគ្រាន់តែជាការកាត់នៅ block code ຫນ້າមួយដែលយើងគិតថាវាដំណើរការច្រំដែរច្រំដែរណាឬមួយក៏ជាដំណើរការអ្វីមួយដែលច្បាស់លាស់ណាតែយើងអាចដាក់ឈ្មោះវាបានអញ្ចឹងយើងចောင်း block code ហ្នឹងយកមកធ្វើជាដាក់ឈ្មោះកំណត់មួយឲ្យវាណាអញ្ចឹង អាចារ្យយើងធ្វើរបៀបនៃការដាក់ឈ្មោះឲ្យ block code មួយហ្នឹងយើងហៅវាថា function ណានេះហៅ function អញ្ចឹងយើងឃើញទៅដូចជា print i scan i get c a ហ្នឹងពូហ្នឹងក៏សុទ្ធតែជា function ដែរណាដែលដល់នេះខ្ញុំបានបញ្ជាក់ឲ្យការពិផាត់3ណាដែល function 1មួយនេះគឺគេសុទ្ធតែជា function តែគេបកកើតឡើងសម្រាប់ឲ្យយើងប្រាប្រាស់ទាំងអស់ណាបាទ ដែល function ហ្ន <normal> ឹងគឺគេសរសេរ code ឬមួយក៏យើងនិយាយថាគេបង្កើត prototype ផ្នែក definition របស់វាហ្នឹងគឺស្ថិតនៅក្នុង library នេះណាបាទអញ្ចឹងបានរាល់ពេលដែលយើងប្រើប្រាស់ function នីមួយៗដែលមាន clear screen មាន print f មាន scan f ហ្នឹងយើងត្រូវការ include library របស់វាចូលតែ include ហ្នឹងដើម្បីអីសំខាន់គឺដើម្បីនេះបញ្ចូលអា prototype របស់ print f បញ្ចូល definition របស់ print f ចូលក្នុង code របស់យើងណាបាទ ដល់ចំណុចដែលយើងនិយាយគ្នានៅក្នុងមេរៀនបើយើងនេះគឺយើងរៀនបង្កើត function ទៅខ្លួនឯងណារៀនបង្កើត function វិញមួយទៅខ្លួនឯងបាទអញ្ចឹងឲ្យយល់អត្តន័យហើយច្បាស់អំពីរឿង function ហ្នឹងបាទអញ្ចឹង function គឺគ្រាន់តែជាការចងនៅ block code ឲ្យមួយដើម្បីយើងអាចដាក់ឈ្មោះឲ្យ block code ហ្នឹងណាហើយងាយស្រួលទៅក្នុងការដែលយើងហៅ block code ហ្នឹងយកមកប្រើប្រាស់ណាបាទយើងចង់ហៅវាមកប្រើប្រមាណដងក៏បានដែរហើយយើងគ្រាន់តែសរសេរឈ្មោះវាទៅនៅពេលដែលដាក់ឈ្មោះ នឹងវិនតនាការឬមួយក៏យើងហៅថាពាក្យអា ফাংশন វាដំណើរការវានឹងដំណើរការប្លុកកូដណាតែជាដំណើរការនៃនៃ ফাংশন នេះបាទអូខេអញ្ចឹងការសិក្សាអំពី ফাংশন ទីមួយសំខាន់គឺត្រូវស្គាល់អំពីប្រភេទនៃ ফাংশন ណាបាទឬមួយយើងហៅថាស្គាល់ពីតម្រងនៃ ফাংশন ណាបាទហើយ ফাংশন វាបែងចែកជាច្រើនតម្រងហ្នឹងក៏អាស្រ័យទៅលើចំណុចពីរសំខាន់ណា ទីមួយគឺត定ជាមួយនឹងប្រភេទត្រនុលៃនៃ function ហើយទីពីរគឺត定ជាមួយនឹង parameter នៃ parameter នៃ function បាទអញ្ចឹងសំខាន់នៃ function ដែលវាបែងចែកចេញជាតម្រងនេះតម្រងនោះគឺត定ទៅជាមួយពីរចំណុចហ្នឹងទេណាដែលពីរចំណុចហ្នឹងណាពីរចំណុចហ្នឹងមានឲ្យមានប្រភេទត្រនុលៃនៃ function ហើយនឹងអឺ parameter នៃ function ហ្នឹងយើងហៅវាថា argument of function ណា argument of function โอเคអញ្ចឹងនៅក្នុងតម្រងឧទាហរណ៍ដែលខ្ញុំបានដាក់ឲ្យអ្នកខាងនេះនៅក្នុងមេរៀនណាឧទាហរណ៍3.1ហ្នឹងតម្រង function ដែលយើងប្រើហ្នឹងគឺយើងហៅវាថាតម្រង function no return វត okay. so ្ថុប៉ាវត្ថុ parameters ណាបាទអូខេតោះឥឡូវយើងសិក្សាអំពីតម្រងនៃ function ណាតម្រងនៃ function បាទអញ្ចឹងតម្រងនៃ function គឺមាន4ប្រភេទណាប្រភេទទី1 ប្រភេទ no return no parameter ប្រភេទទី2 no return with parameter អញ្ចឹងអាចតម្រង function ក្នុងឧទាហរណ៍បើយើងនេះគឺតម្រង no return with parameter បាទអញ្ចឹងតម្រងទី3គឺ with return no parameter មានន័យថាមាន return តែប៉ារ៉ាម៉ែត្រទេបាទតម្រងទី4គឺមាន return ហើយមានប៉ារ៉ាម៉ែត្របាទអញ្ចឹងតម្រងនៃ function គឺបែងចែកវា អាស្រ័យទៅលើ argument របស់ function ហ្នឹងទេណាបាទអញ្ចឹង return នៅត្រង់កន្លែងនេះគឺសំដៅទៅលើប្រភេទត្រណៃនៃ function ណាបាទអញ្ចឹងបើសិនជា function មួយមានប្រភេទត្រណៃគឺវាចាំបាច់គឺត្រូវការប្រើប្រាស់ function return នេះដើម្បី return តម្លៃហ្នឹងណាបាទអញ្ចឹងឯងបានជានៅក្នុងទម្រង់នៃ function គេហៅវាថា no return អ៊ីចឹងទៅណាឬមួយក៏ void return អ៊ីចឹងទៅបាទអញ្ចឹងបញ្ជាក់ថាអត្តណៃនៃ return នេះគឺ បើសិនជា function របស់យើងគឺមានតម្លៃនាំត្រឡប់ឬមកគេហៅថាមានប្រភេទតំណៃអីអញ្ចឹង function ហ្នឹងគឺមាន return បើអត់ return មានថា function ហ្នឹងគឺអត់មានប្រភេទតំណៃទេណាបាទអញ្ចឹងឧទាហរណ៍នេះណាបាទយើងឃើញហើយ function របស់យើងគឺយើងដាក់ថា void ប <mí> ានហ្នឹងថាมันមានបាកมันមានប្រភេទទៅនេះទេអញ្ចឹងនៅក្នុង code នៃ function ហ្នឹងអត់មានឃើញ return ទេណាបាទនិយាយទៀតនៅពេលដែលយើងរៀនដល់ចំណុចដល់ว่า return យើងនឹងឃើញមាន return ណាបាទតែ return ហ្នឹងរបៀបវាຫມាច់ហើយយើងប្រើធ្វើអីណាបាទអញ្ចឹងបញ្ជាក់ថាបើសិនជា function ហ្នឹងនៅពីដើម GLOBALS វាកេះប្រើថា void បែបហ្នឹងមានតែ function របស់យើងគឺអត់មាន return តម្លៃទេណាបាទអត់មាន return តម្លៃទេ អាយនៅក្នុងวงកញ្ចក់នេះយើងហៅថាជា parameter អញ្ចឹងបើសិនជាមានអញ្ញាតឬមួយក៏មានតម្លៃនៅក្នុងวงកញ្ចក់ហ្នឹងយើងហៅវាថា function គឺមានパមាន parameter អញ្ចឹងតម្រង function គេឲ្យថា void call power បានวงកញ្ចក់ int v and i <laughs> ណាអញ្ចឹង function ឈ្មោះថា call power ហ្នឹងគឺជា function ដែលពុំមានតម្លៃនាំត្រឡប់ដែលពុំមានប្រភេទត្រណៃតែវាមាន parameter ចំនួន2មួយឈ្មោះ v ជាប្រភេទ integer ហើយមួយទៀតឈ្មោះ i ជាប្រភេទ in integer ទៀតទៅណានៅក្នុងឧទាហរណ៍របស់យើងឥឡូវយើងដូរមកជា float វិញហើយមិនអញ្ចឹងដល់មក float ដែរអូខេអូខេអញ្ចឹងនិយាយអំពីនិយមន័យនៃ piece ជំនិចហ្នឹងណាបាទច្បាស់អញ្ចឹងសម្រាប់ return អញ្ចឹង return និយាយពីនិយមន័យច្បាស់គឺជា function មួយដែលយើងប្រើប្រាស់ដើម្បីធ្វើការនាំតម្លៃត្រឡប់ណា ទៅឲ្យ function function ប្រើសម្រាប់នាំតម្លៃត្រឡប់យកទៅឲ្យ function យຸດឲ្យ function ណាបាទអញ្ចឹងនៅពេលដែល function របស់យើងធ្វើការឲ្យមួយចប់ណាមានថាវាធ្វើការងារហ្នឹងទៅវាចប់ហើយវាត្រូវការមានតម្លៃអីដើម្បីឲ្យ function គេថាខ្លួនវាមានតម្លៃស្មើប្រមាណថាធ្វើការងារនឹងចប់ហើយតែវាស្មើប្រមាណណាបាទ អញ្ចឹងវាត្រូវមាន return មួយទៀតដើម្បីតម្លៃនាំទៅឲ្យហ្នឹងណាបាទហើយការដែលគេសរសេរ code ចង់ឲ្យមាន return ឬអត់ return អាហ្នឹងគឺអាស្រ័យទៅលើ programmer ទេណាគេចង់សរសេរជាតម្រង់មួយណាក៏បានតែទៅលើការងារតែមួយហ្នឹងណាបាទដល់ទៅពេល parameter parameter គឺគេប្រើប្រាស់វាដើម្បីធ្វើការប្ដល់តម្លៃទៅឲ្យ function ដើម្បីឲ្យ function យកតម្លៃហ្នឹងយកទៅគណនាឬមួយគេធ្វើការងារវាឲ្យមួយ ដើម្បីឲ្យ function នឹងចេញជាលັດចេញជាលទ្ធផលណាបាទជាលទ្ធផលឧទាហរណ៍ដូចជា function call power ដែលយើងបានឃើញហ្នឹងអញ្ចឹងដំណើរការការងារប្រកបរបស់វាគឺ থম របស់វាវាធ្វើការគណនាដោយយកតម្លៃ V គុណនឹងតម្លៃ I អញ្ចឹង V នេះគឺបាននៅតម្លៃធាតុនៅក្នុងចំនួនខ្ល ائل នេះហើយ I នេះគឺតម្លៃធាតុនៅក្នុងចន្លោះខ្ល ائل នេះណាបាទអញ្ចឹងទៅពេលដែលគេ call function របស់មួយយំប្រើប្រាស់គេត្រូវតែផ្ដល់ parameter ឲ្យវាព្រោះឲ្យ function ហ្នឹងគឺត្រូវការ parameter បាទយើងបង្កើតមកបានន័យថាបង្កើតឲ្យវាត្រូវការប៉ារ៉ាម៉ែត្រអញ្ចឹងនៅពេលដែលយើងហៅវាយើងប្រើប្រាស់គឺត្រូវតែផ្ដល់ប៉ារ៉ាម៉ែត្រឲ្យវាបើយើងមិនផ្ដល់ប៉ារ៉ាម៉ែត្រឲ្យវាទេវាអាចយកតម្លៃញុំកាកលីបានទេណាអាហ្នឹងគេហៅថា function ដែលជាប់ប៉ាជាប់ប៉ារ៉ាម៉ែត្រណាអូខេបន្តឥឡូវយើងចូលទៅឧទាហរណ៍របស់យើងណាបើសិនជាយើងត្រូវការប្រើប្រាស់ឬមួយក៏កែសម្រួល function ហ្នឹងណាឲ្យទៅជា function ដែលអឺ มันចាំបាច់ return ហើយมันចាំបាច់ parameter តើ function ហ្នឹងយើងត្រូវកែសម្រួលវាពីម៉េចវិញណាបាទថាអត់ចាំបាច់មានត្រូវការ V ត្រូវការ I ទេដល់ឲ្យយើងត្រូវកែសម្រួលវាពីម៉េចវិញណាអូខេតោះឥឡូវយើងចូលទៅក្នុង program របស់យើង program អា balance របស់យើងអូខេនេះ program balance ណាបាទអញ្ចឹងខ្ញុំបិទอันនេះសិនតើ โอเคចូលក្នុងប្លាតស៊ីបាយមបាទអញ្ចឹងនេះគឺជាកោប្រូក្រាមរបស់យើងដែលយើងកែសម្រួលតកតជាមួយនឹងរឿង float ហើយអញ្ចឹងឯងប្រូប្រាយអធី float ណាបាទអូខេឡ่ะអញ្ចឹងបើសិនជាខ្ញុំចង់បង្កើត function ណឹងឬមកខ្ញុំកែសម្រួល function ណឹងឲ្យទៅជា function ដែលពុំមាន return ឲ្យពុំមាន parameter ទៀតមានន័យថាវាអត់មាននេះទេតើ function ទៅកែសម្រួលវិញមិនខ្លាស់ណាបាទអូខេតោះ អញ្ចឹងបើសិនជា function នឹងវាអត់មានតម្លៃនាំត្រឡប់មានន័យថាកន្លែងនេះគឺប្រកាសពីថា void បានថាគ្មានប្រភេទត្រណៃហើយបើសិនជាវាអត់មានប្រភេទមានទាំង parameter ទៀតគឺក្នុងวงកោចអត់មានទេហ្នឹងតែជាធម្មតា programmer គេតែងតែសរសេរ piece void នៅក្នុងวงកោចនេះទៀតណាបាទការសរសេរ piece void នេះគឺអឺដើម្បីចង់បញ្ជាក់ខ្លួនឯងថាច្បាស់ថានៅក្នុង អឺវងកាជកហ្នឹងគឺពុំមាន parameters ទេបើសិនជាយើងដាក់ទៅទេអញ្ចឹងវាអាចច្រឡំថាយើងច្រឡំដៃលុបណាអាចវិញខ្លួនឯងទីយើងច្រឡំដៃលុបអញ្ចឹងដើម្បីបញ្ជាក់ខ្លួនឯងច្បាស់ថា function ហ្នឹងវាអត់មានអឺ parameters ទេអញ្ចឹងនៅក្នុងវងកាជកហ្នឹងក៏គេដាក់ភាថា void ដែរអញ្ចឹង void មានន័យថាទៅទេគឺគ្មានណាបាទអញ្ចឹងនៅពេលដែលយើងបកកើត function តម្រុងជាលក្ខណៈថាมันមានតម្លៃនាំត្រឡប់ហើយมันមាន parameters គឺ function នឹងគេហៅបែបហ្នឹងណាកណ្ដាលហ្នឹងក៏ void ឈ្មោះ function ហើយ void ដែរដល់តទៅកន្លែង definition របស់វាណាអញ្ចឹង definition របស់វាក៏អត់មាន parameter ដែរអញ្ចឹង prototype សរសេររៀបរបៀបមកក្នុង definition គេទៅសេរីបែបហ្នឹងដែរអូខេប្រូទូតាយគឺជាកន្លែងដែលយើងដាក់ឈ្មោះឲ្យ function ហើយនឹងផ្ដល់ argument ឲ្យ function ណាអញ្ចឹងក៏បញ្ជាក់ថាតើ function របស់យើងមានឈ្មោះអី ហើយមានប្រភេទតម្លៃអត់មាន parameters អត់អាហ្នឹងយើងហៅវាថា prototype ណាបាទដល់ពេល definition គឺយើងត្រូវសរសេរ code ដំណើរការនៃ function ហ្នឹងតើតើវាដើរពីម៉េចណាបាទអញ្ចឹងបើអត់មាន definition ទេ function ហ្នឹងក៏ដើរចេញដែរគាត់ធ្វើការកើតដែរណាបាទអូខេតោះ definition របស់វាអញ្ចឹងនេះគឺ definition របស់វាណាបាទអញ្ចឹង code របស់យើងគឺយើងគ្រាន់តែត្រូវការ function ហ្នឹងដើម្បីឲ្យកំណេញអានុភាព ហើយការគេអានុភាពរបស់យើងគឺយើងត្រូវការយកតម្លៃរបស់តាំងឈងគូននៃចរន្តណាគំតែនៅពេលនេះគឺយើងអត់មានបានផ្ដោលតម្លៃបារ៉ាម៉ែតាំងឈងឲ្យនឹងចរន្តហើយវាទេមានន័យថានៅក្នុង function របស់យើងគឺយើងត្រូវតែរកតម្លៃចរន្តហើយនឹងតម្លៃតាំងឈងនឹងខ្លួនឯងណារកនឹងខ្លួនឯងមានន័យថានៅក្នុង function របស់យើងយើងត្រូវតែសរសេរ code ដើម្បីឲ្យ user name ឲ្យ user ធ្វើការផ្ដោលតម្លៃចរន្តណា ហើយនឹងតម្លៃតង់ចុងយុំឲ្យយុំឲ្យយើងណាយុំឲ្យយើងកំដៅចៃដននេះនៅក្នុង programming របស់យើងតង់ចុងរបស់យើងយើងកំណត់ fixed direct ឲ្យថាស្មើតនឹង220ណាអញ្ចឹងតង់ចុងរបស់យើងយើងអាចចាប់បាច់ត្រូវការអឺរវីទេអាចបាច់ត្រូវការ user បច្ចុប្បន្នទេអញ្ចឹងគឺយើងគ្រាន់តែប្រាប់នៅកន្លែងនេះថាតម្លៃតង់ចុងរបស់យើងគឺស្មើតនឹង voltage ណា voltage ចំណាយអាចចរន្ត ចរន្តគឺយើងត្រូវការរកនៅក្នុង function នឹងព្រោះអីនៅពេលដែល call power នឹងយើងហៅវានៅក្នុង main function គឺយើងអត់មានផ្ដល់ parameter វាទេមានន័យថាយើងបានទេចាអញ្ចឹងផ្នែកដែលយើងត្រូវការទាញរចរន្តនៅក្នុង main function ផ្នែកហ្នឹងគឺយើងត្រូវតែយកមកប្រើប្រាស់នៅក្នុងផ្នែក call power វិញបាទអូខេយើងយកទៅយការយកមកប្រើប្រាស់នៅក្នុងផ្នែកនេះវិញបាទអញ្ចឹងនៅពេលដែល program របស់យើង run ណាមែន function របស់យើងទី1គឺគ្រាន់តែ clear screen បន្តមកទៀតចេញអត្តបតមួយប្រៀបថា program calculating electric power ហ្នឹងទៅហើយបន្តមកទៀតគឺវាបញ្ជាឲ្យ function calc power ដំណើរការអញ្ចឹងដល់ព okay. េលដែល calc power ដំណើរការ clear ទី1របស់វាវានឹងបញ្ចេញ message មួយមកលើ screen ប្រៀបថា voltage របស់យើងស្មើប៉ុន្មានអូខេអញ្ចឹងហើយបន្តមកទៀតវានឹង print message មួយប្រាប់ថាឲ្យយើងធ្វើការបញ្ចូលតម្លៃចរន្ត របស់ device ហើយបន្តមកទៀតវាធ្វើការ scan តម្លៃចរន្តដែល user បានបញ្ចូលហ្នឹងចូលទៅក្នុងអាញ៉ាត់ឈ្មោះថា current អូខេនៅពេលដែលចូលឈ្មោះ current ហើយអញ្ចឹងយើងមានតម្លៃ parameter 2ទីមួយគឺ voltage ទី2គឺ current អញ្ចឹង V ហើយនិង I នេះអត់មិនជា parameter ទៀតទេអញ្ចឹង parameter ដែលយើងយកមកគ្នានិរុប power របស់យើងនៅពេលនេះគឺទី1ឈ្មោះថា voltage voltage អូខេទី2ឈ្មោះថា sure current ណា Okay. អញ្ចឹងយើងនៅតែមាន power operatorname screen ដែរ។បានបន្ទាប់ពីយើងកែលេខរត់ power ហើយយើងបញ្ចេញតម្លៃ power ហ្នឹងមកលើ screen ចាប់ពីចេញតម្លៃ screen ហើយបានយើងចាប់ function call power Okay ចាប់ call function call power ហើយបានយើងចូលមកដល់ចំណុច get screen Okay ។បាទអញ្ចឹងគឺកូដរបស់យើងនៅពេលដែលយើងកែសម្រួលត្រង់ចំណុចកន្លែង function ក៏មកឲ្យវាមាន អ uh, ឺ parameters អញ្ចឹងមានន័យថា parameters របស់វាណាវានឹងតមានអញ្ចឹងក៏មិនដាច់គ្រាន់ថា parameters ហ្នឹងគឺ mean function មែនអ្នកផ្ដល់ឲ្យវាតិចទេគឺវាជាអ្នករករបស់ខ្លួនឯងណាទាំង V ទាំង I ណាទាំង voltage ទាំង current ណាទាំង current ហើយយើងតម្លាយនេះយើងមកគណនាខ្លួនឯងណាបាទអញ្ចឹង kal ដៃពីដំបងឡើងយើងត្រូវយើងផ្ដល់ parameters ឲ្យវាអញ្ចឹង mean function គឺជាអ្នករកនេះតែដល់ពេល អឺវារក parameters របស់ខ្លួនឯងអញ្ចឹងអាផ្នែកដែលត្រូវរក current នេះគឺ main function របស់យើងមិនមែនរកហើយវាទៀតទេគឺឲ្យវាជីអ្នករករបស់ខ្លួនខ្លួនឯងណាបាទរបស់ខ្លួនឯងអូខេតោះអញ្ចឹងនិយាយសារ៉ាន់សាក់របស់លើមើលណាអូខេបាទនេះ program បែបនេះអូខេអញ្ចឹងអឺយក voltage is 0បាទនឹងទៅជាមានបញ្ហា error ខ្លះនេះតិចមួយ ណ <Nes rätt 1> េបាទរបស់វាអត់អាច0បានទេក្នុងអីហ្នឹងណាបាទហើយ please input your current value ទៅឲ្យខ្ញុំដាក់ថា2 enter បាទអញ្ចឹងកន្លែងបច្ញ្ញានេះគឺខុសបន្តិចណាបាទប្រហែលជាមានស្អីខុស lain ណាមួយហើយវាតែមានតម្លៃតែនេះណាបាទអញ្ចឹងនិយាយតែបច្ញាមកត្រូវណាបើសិនជាយើងគិតទៅ power របស់យើងគឺស្មើទៅនឹង220 volt គុណជាមួយនឹង2គឺស្មើទៅនឹង440 watt ណាបាទអូខេតោះឥឡូវយើងទៅមើលកំហុសកករបស់យើងតើនៅត្រង់ចំណុចកន្លែងណាណាបាទ Okay. Voltage. Okay, ចាំមើកោតរបស់យើងដូចជាអត់មានបញ្ហាចំណុចណាទេ। Voltage សិលត្រូវហើយ। Voltage សិលត្រូវហើយបាទ។អញ្ចឹងវាមានតកតងជាមួយនឹង Okay for Martinco បាទ។ អញ្ចឹងពេលយើងបង្កើតនៅខាងលើនេះយើងដាក់ voltage របស់យើងអូខេត្រឹមត្រូវតាមហ្នឹងឯងក៏ប៉ុន្តែគ្រាន់ថា voltage របស់យើងនៅពេលនេះគឺអឺយើងໃຊ້ជាលក្ខណៈเลขចំនួនគត់ណាបាទដល់ពេលយើងហៅជាលក្ខណៈเลขមានក្បៀសអញ្ចឹងក្នុងចំណុចចម្លែងនេះយើងដើម្បីកំណត់ថាវាជាលក្ខណៈប្រភេទเลขមានក្បៀសណាអញ្ចឹងយើងដាក់ថាចុច0នៅវាទៅអូខេបាទអញ្ចឹងអឺ voltage របស់យើងនៅពេលនេះគឺអឺ ប្រភេទជាលក្ខណៈ플롯ដែរណាបាទអញ្ចឹងយើងហៅជា플롯មកអញ្ចឹងវាអត់មានបញ្ហាទេអូខេតោះអញ្ចឹងសារ៉ាន់3សាធិតអូខេនេះបាទអញ្ចឹងវ៉ុលថេរបស់យើងចេញមកតម្លៃត្រឹមត្រូវហើយអញ្ចឹងហៅមកចេញត្រឹមត្រូវអូខេអញ្ចឹងអឺ please input grand របស់ថា2.3អូខេ enter មកបាទអញ្ចឹងយើងឃើញថាតម្លៃ power របស់យើងគេនេះមកចេញត្រឹមត្រូវណាបាទ โอเคហ្នឹងហើយអញ្ចឹងអឺតកតនជាមួយនឹងអឺដំណើរការនៃ program របស់យើងគឺយើងចេញមកតដែលទេអត់មានអីទេជាបញ្ហាទេណាបាទអូខេតោះចឹងនេះគឺជាតម្រុងនៃ program របស់យើងយើងហៅថាអឺតម្រុងនៃ function ដែលយើងហៅថា function ដែលពុំមានតម្លៃនាំត្រឡប់ហើយនឹងពុំមានប៉ារ៉ាម៉ែត្រណាពុំមានប៉ារ៉ាម៉ែត្រ Okay. Okay, នឹងហើយអញ្ចឹងចំណុចមួយទៀតដែលពួកយើងត្រូវចងចាំតទៅទៀតជាមួយនឹងរឿង function ណាបាទអញ្ចឹង function នៅពេលដែលយើងបកកើតគឺយើងបកកើតវាដើម្បីកំណត់ទៅលើការងារមួយណាមកទីហៅថាយើងទៅក្នុងឧទាហរណ៍យើងដូចថាយើងយកគ្នលីទៅលើ power អញ្ចឹងយើងត្រូវដាក់ថា power របស់យើងវាស្មើអីធ្វើអី x មិនអញ្ចឹងណា អញ្ចឹង power ដែលយើងឃើញក្នុងរូបមន្តរបស់យើងហើយនឹងការដែលយើងដាក់ឈ្មោះហ្នឹងវាអាចទៅន័យដូចគ្នាទេណាបាទហើយនៅក្នុងរូបមន្ត power របស់យើងយើងនិយាយថាវាគឺស្មើ voltage គុណនឹង current មិនអញ្ចឹងអញ្ចឹងអា voltage ហើយនឹង current អាហ្នឹងគឺជា parameter នេះជា parameter គ្រាន់ថាបើសិនតែយើងបកកើត function ហ្នឹងគេគ្រាន់តែត្រូវការឲ្យយើងដឹងថាតើ function របស់យើងគឺ ពីមានត្រូវការ parameters អក្សរដែលយើងដាក់ parameters នៅក្នុងហ្នឹងគឺវាតំណងរវាងនៅពេលដែលយើងហៅ function ហៅអាសាប់ function ហ្នឹងយកមកប្រើហើយជាមួយនឹង main ណាបើសិនជា main គឺជាអ្នករក parameters យកទៅឲ្យ function ណាបានន័យថា main គឺជាអ្នករកចរន្តរត់តង់ឈឹងហ្នឹងណានៅក្នុងវាគឺមាន code នៅក្នុង main អញ្ចឹងមានន័យថា function ហ្នឹងគឺយើងអឺប្រើប្រាស់គឺមាន parameters តែបើសិនជា parameter ហ្នឹងគឺ sub function ជាអ្នករត់របស់ខ្លួនឯងអញ្ចឹងមកនៅថា function ហ្នឹងគឺអត់ចាំបាច់មាន parameter ទេណាបាទចាំបាច់មាន parameter ទេបាទអាហ្នឹងជាចំណុចដែលយើងត្រូវចងចាំណាបាទហើយមួយទៀតជាធម្មតានៅពេលដែលគេបង្កើត function ហ្នឹងថាប្រភេទ no parameter no return ណា no return របស់ parameter ហ្នឹងគឺពិតចឹងគឺចង់ឲ្យ function ដែលគេបង្កើតហ្នឹងគឺឯករាជ្យណា បាននេះថារាល់ការងារទាំងអស់ជាមួយនឹងការងារហ្នឹងជាមួយនឹងការរ៉ោ power នឧទាហរណ៍ណាគឺ code នៅក្នុងហ្នឹងគេធ្វើទាំងអស់ណាបាននេះថាគឺកាល power ហ្នឹងគឺជាអ្នកធ្វើទាំងអស់អញ្ចឹង function គឺមិន function បាច់ខ្វល់ច្រើនទេគ្រាន់តែហៅឈ្មោះថា cal power ហ្នឹងមកអញ្ចឹងរាល់ការងារទាំងអស់ដែលតេតតូវជាមួយនឹងការគណនារ៉ោ power ហ្នឹងគឺឲ្យ sub function ឈ្មោះថា cal power ហ្នឹងជាអ្នកធ្វើជាអ្នកធ្វើ ក៏ឃើញនេះដូចទីហោដូចករណី clear screen ករណី print a wca នេះបើសិនជាយើងចង់បញ្ជូនការងារហ្នឹងទៅឲ្យ sub function ឈ្មោះថា call power នឹងធ្វើទីក៏បានដែរឲ្យចិត្តជឿណាបាទបើនិយាយថាឥឡូវក្នុងករណីនេះគឺខ្ញុំមកចង់ឲ្យ main function រវល់ច្រើនដែរ main function គឺហៅទៅ call power មកប្រើទៅបានដែរអញ្ចឹងរាល់ការងារទាំងអស់គឺឲ្យអឺ call power ណែធ្វើណាអញ្ចឹង code របស់ main function ទាំងអស់ណា មកខ្វល់លេខច្រើនទេគឺយើងផ្ដោតការងារនឹងទៅឲ្យសាប់ ফাংশন យើងវិញណាដោយបានខ្ញុំនិយាយក្នុងមេរៀនរបស់យើងកា part 3ហើយហើយអញ្ចឹងមែនពិបាកដូចមេឬក៏ប្រធានក្រុមហ៊ុនណាដល់ពេល ফাংশন ពេលបានដូចកូនចៅណាដូចកូនចៅពេលប្រធានផ្នែកមួយមួយណាបាទហើយ ফাংশন ដំណើរការលម្អិតនៅក្នុងពិបាកដូចកូនចៅឋានៈក្រោមបុគ្គលិកអញ្ចឹងបាទយកក្នុងករណីនេះក៏ដូចគ្នាខ្ញុំថាឥឡូវ get C អីនេះខ្ញុំយកដែរណាខ្ញុំទទួលការងារតែឲ្យ កាល power ទាំងអស់អញ្ចឹងនៅក្នុង program របស់យើងគឺយើងមានតកាល power មកបានមានន័យថានៅពេលប្រូแกรมរបស់យើង start main function ហៅកាល power វិញប្រាស់កាល power យើងធ្វើការអីខ្លះគឺធ្វើការហ្នឹងមិនអញ្ចឹងហ៎បាទតោះឥឡូវចាំមើលខ្ញុំរ៉ាន់តើវាដូចករណីមុនឬអត់ណាបាទតោះរ៉ាន់ឃើញទេចេញមកដូចគ្នាដដែលដដែលទេអត់មានអីទេគាត់ដដែលគាត់ថារបៀបការសេプロแกรมរបស់យើងនៅពេលនេះគឺយើង បំបែកជាផ្នែកឲ្យក al ພາឲ្យ sub function វាធ្វើការងារទាំងអស់ជំនួសឲ្យ main function ណាបាទអញ្ចឹង main function គឺគ្រាន់តែហៅ sub function មកប្រើអញ្ចឹង function sub function ជាអ្នកធ្វើការងារទាំងអស់ណាបាទអូខេបាទចាញ result មកតាមត្រូវហើយអញ្ចឹងហ៎បាទអូខេក៏បែយអូខេ អញ្ចឹងបើក្នុងករណីថា program របស់យើងយើងអត់ធ្វើតែប៉ុណ្្នឹងទេ program របស់យើងយើងចង់អឺធ្វើជា program គណនេយាចរន្ត program គណនេយាអីណាចង់ស្ចុងអីវិញក៏បានតែចិត្តយើងណាឲ្យតែអឺយើងចង់យើងចង់ធ្វើណាយើងចង់ធ្វើអញ្ចឹងយើងអាចបង្កើតជា sub function នៃការងារនីមួយៗផ្សេងៗពីគ្នាក៏បានដែរណា ឬមិនបំចាំងទេខ្ញុំមកថាឥឡូវខ្ញុំចង់អនុវត្តការងារនឹងច្រើនដងណាអញ្ចឹងខ្ញុំបានបាច់សរសេរ code អស់នឹងឡើងវិញច្រើនមកថាឥឡូវខ្ញុំចង់ធ្វើ3ដងចុះទេហ្នឹងណាអញ្ចឹងខ្ញុំបាច់បាច់ត្រូវការសរសេរ code នឹងឡើងវិញ3ដងទេខ្ញុំគ្រាន់តែនៅក្នុង main function របស់ខ្ញុំខ្ញុំហៅអា code ហ្នឹងអា code sub function របស់ខ្ញុំមក3ដងមកអញ្ចឹង program របស់យើងនឹងអនុវត្តការងារនឹងចំនួន3ដងណាបាទតោះមើលយើងរันអូខេ លើទី1ណាឥឡូវតិចឲ្យខ្ញុំវាយតម្លៃ24ចូល enter អូខេៗណាអញ្ចឹងខ្ញុំ press key 1មួយទៀតដើម្បីចាប់ផ្ដើម restart ដើម្បីធ្វើការងារលើកទី2ម្ដងទៀតអូខេបាទឥឡូវតិចឲ្យខ្ញុំវាយតម្លៃ23 24អូខេ load មកត្រូវណាបាទ load ឡើងលើកទី3អូខេយើងឡើងលើកទី3ណាបាទអញ្ចឹង1 23អូខេបាទអានេះគឺការងារលើកទី3យើងយកជាជាធ្វើការងារទាំង3ដងមកអញ្ចឹងណា ចឹងការងារហ្នឹងចប់ណាអញ្ចឹងវាធ្វើការងារហ្នឹងតែ3ដងទេអញ្ចឹងយើងចង់ធ្វើឲ្យវាធ្វើប្រមាណដងសេះចិត្តទៀតយើងហៅតែឈ្មោះវាហ្នឹងមកគឺវាធ្វើការងារហ្នឹងច្រំដែរចំដែរលើយើងគឺ3ដងហ្នឹងបាទអាហ្នឹងគឺជាអត្ថប្រយោជន៍មួយទៀតនៃការបង្កើត function ហ្នឹងណាបាទអញ្ចឹងយើងចង់ហៅ function មួយហ្នឹងយកប្រហែលមួយដងក៏បានតែបើយើងអត់បង្កើតជាលក្ខណៈ function ហ្នឹងទេយើងសរសេរ code ហ្នឹងនៅក្នុង main function របស់យើង direc អញ្ចឹងបើយើងចង់ឲ្យវាដើរ3ដងយើងត្រូវសរសេរ code ហ្នឹង3ដង កូដ២ខាកបូតនឹងគឺ3ដងបាទអូខេបាទអញ្ចឹងនេះគឺជាតម្រង sub function ប្រភេទ no return no parameter ណាបាទបាទអូខេអញ្ចឹងដាក់ឧទាហរណ៍មួយទៀតចុះតក្កតងជាមួយនឹងចំណុច sub តម្រងនៃ sub function របស់យើង no return no parameter ហ្នឹងណាបាទអូខេបន្ទាប់មកថាឥឡូវខ្ញុំចង់បកកើតអឺ function មួយទៀតអានេះគឺ function គណនា power momentum ចឹងណាយើងចង់បង្កើត function មួយទៀតគឺសម្រាប់គណនាអឺចរន្តណាបានតែយើងដឹង power យើងដឹង voltage តែយើងអត់ដឹងចរន្តណាបាទអញ្ចឹងសួរថាតើយើងគណនាវាយ៉ាងដូចម្ដេចណាយើងធ្វើសកលសរសេរ code របស់យើងយ៉ាងដូចម្ដេចអូខេអញ្ចឹងយើងបង្កើតសត function មុនតើណាអញ្ចឹងគឺខ្ញុំស្លថា void យើងបង្កើត prototype វាសិន ខ្ញ <cough let's read barcode> okay. okay. ុំដាក់ឈ្មោះវាថា car_calculate_current អូខេ calculate current បាទបងខ្ជិលដាក់ពាក្យថា void បាត់បងខ្ជិលមកវិញបច្ច័ក speaker អូខេអញ្ចឹងខ្ញុំបកកាតប្រតថាយឲ្យវានៅក្នុងកោតខាងក្រោមនេះចុះណាបាទអញ្ចឹង void ក al underscore current បាទអូខេអូ admit speaker ឡំដែរបាទ ចុចតាត់បើគៀបបិទគៀបវិញអូខេអញ្ចឹងឥឡូវខ្ញុំដាក់ថា void ទៀតបាទជិតដាក់ no parameter អូខេតោះអញ្ចឹងដំណើរការនៃ program kinetic current អញ្ចឹងយើងដឹងគឺយើងស្គាល់យើងត្រូវការ raw power ហើយនិង raw voltage មិនអញ្ចឹងហ៎អញ្ចឹង power ស្មើ voltage concurrent អញ្ចឹង current okay smart ទៅនឹង power charge ឲ្យ voltage voltage okay ចင်းនេះគឺរូបមន្តរបស់យើងដើម្បីករណីអូខេអញ្ចឹងនៅក្នុង program របស់យើងក៏ដូចតម្រងមុនដែរយើងត្រូវការបញ្ចេញតម្លៃបញ្ចេញអសប្រាកដថា program របស់យើងករណីអីធ្វើពីអីណាបាទបន្តមកទៀតគឺយើងមកหาតម្លៃតង់ឈុងឲ្យគេឃើញណា ដល់ហ uh, right? well, I mean ើយបន្តមកទៀតគឺយើងឲ្យគេធ្វើការបញ្ចូលតម្លៃ power ព្រោះឯងរត់ចរន្ត current មែនណាដូចចរន្តអញ្ចឹងយើងត្រូវការរឲ្យគេបញ្ចូលតម្លៃអនុភាពរបស់យើងណាបាទអញ្ចឹងកូដនេះខ្ញុំ copy មកតដែលអូខេខ្ញុំ copy មកតដែលមានន័យថានៅក្នុងកន្លែង program code កន្លែង current របស់យើងយើងមិនមានឫចរន្តនេះមកបដូរន័យថា program calculating ណាការ calculating electric current នេះតោះមក current វិញអូខេ current បាទអញ្ចឹងយើងប្រាប់យើងបញ្ចេញតម្លៃទាំងខ្ចង់ឲ្យគេបន្តមកទៀត please input power value of the device get here watt អូខេអញ្ចឹងយើង scan តម្លៃហ្នឹងមិនមែន scan ចូលក្នុង current ទេនៅពេលនេះគឺយើង scan ចូលទៅក្នុង power power okay ចឹង current គឺស្មើទៅនឹង power ចែកឲ្យ volt voltage okay ចឹងយើង copy នេះមកទៀតបាទព្រោះវាជាតម្រុងរូបមន្តករណីដូចនេះចឹង function ទាំងការ power ទាំងការ current យើងមិនទ្រុងរូបមន្តនេះដូចនេះទេចឹងឲ្យតែជាវាផ្នែកផ្នែកនេះវាខុសតែប្រហែលវិធីយើងដូថាប្រហែលវិធីនេះទៅពីគុណរីចែកបច្ច័យគុណទៅបាទ โอเคហើយហើយយើងតើបង្ហាញមកវិញគឺចរន្តណាបានន័យថា current អូខេចានេះគឺ amp ណាអញ្ចឹងគេតែប៉ុណ្្នឹងតិចនឹងបង្កើតបាន function គេន័យចរន្តមួយណាបាទអញ្ចឹងនៅក្នុង main function របស់ខ្ញុំនៅពេលនេះគឺតបខ្ញុំឲ្យវាធ្វើការអឺដំណើរការ function calculate power ហើយបន្ទាប់មកទៀតលឺទី2ខ្ញុំឲ្យវាធ្វើការអឺទៅលើ calculate okay calculator បាទបាទអញ្ចឹងចូលបានហើយហើយតោះសាក់របស់លើមើលបាទអញ្ចឹង program នេះគេគឺ calculating power okay 220 volt ចរន្ត0.234 ampere អញ្ចឹងត្រូវប៉ុណ្ណាវ៉ាត់ okay អញ្ចឹងបន្តមកទៀតបាទ ចូលដល់លេខទី2 clear screen have done the we say that program calculating current electric current okay voltage ស្មើប៉ុណ្ណា please input power value of the device កជាវ៉ាត់ណាយកថាថា device របស់ខ្ញុំគឺ128វ៉ាត់ okay ចុះខ្ញុំ enter មកអញ្ចឹង the power is នេះនិយាយឲ្យគាត់ណាបាទ ក៏តែតម្លៃនេះគឺត្រឹមត្រូវហ្នឹងអញ្ចឹងណាតម្លៃ0.58 18 18 amp នេះគឺត្រឹមត្រូវកំតែវាខុសអាសរកន្លែង power នេះមិនអញ្ចឹងណាបាទអូខេអញ្ចឹងយើងបកមកកោតរបស់យើងវិញយើងកែសម្រួលកន្លែងអាសរហ្នឹងនេះកន្លែងនេះគេខុសថា power តําបើមិនមែន power ទេគឺយើងចាំពាក្យថា current អូខេ current នេះអូខេតោះអញ្ចឹងយើងក្រានភាសាទៀតបាទនេះគឺ power មិនអញ្ចឹងណា2អូខេដល់ពេលគេនិយាយចរន្តណាចរន្តមិនថាឥឡូវខ្ញុំដាក់ថា500 អឺ80 W អូខេ Enter បាទ current គឺ2.63 A អូខេយើង program របស់យើងគឺដាក់បាន2 function ណា function មាន function power ហើយនិង function current មិនចាបាទអញ្ចឹងយើងអាចបង្កើតជា function resistance ក៏បានណាសេចក្ដីបាទអាចដាក់ function resistance តែមួយទៀតក៏បានណាអត់បញ្ហាទេអូខេ តោះអញ្ចឹងឥឡូវនេះអឺខ្ញុំមានអឧទាហរណ៍មួយទៀតណាសម្រាប់ឲ្យពួកយើងយកទៅធ្វើការអាន ুবাদ សម្រាប់អឺមេរៀនរបស់យើងអញ្ចឹងមេរៀននេះខ្ញុំ slash ធ្វើប៉ុណ្ណេះតិចសិនឲ្យពួកយើងយកអឺមេរៀនចំណុចខ្លឡៃហ្នឹងយកទៅអាន ুবাদ ណាអាន ুবাদ សិនណាបាទអូខេអញ្ចឹងនេះគឺជាលំហាត់អាន ুবাদ របស់ពួកយើងណាបាទអញ្ចឹងពួកយើងអឺ មើលតាមវីដេអូហ្នឹងទៅមើលតាមកូដហ្នឹងទៅហើយយកកូដហ្នឹងយកទៅអនុវត្តខ្លួនយើងណាមានន័យថាយើងអនុវត្តទៅលើ function កាលអឺ function កាល power ហើយនិង cal current ហ្នឹងដែលជាប្រភេទ sub function no return no parameter no return no parameter អូខេបាទអញ្ចឹងនេះគឺកូដណាបាទអញ្ចឹងនៅពេលពួកយើងសរសេរតាមហ្នឹងពួកយើងអាចស្គប់ហ្នឹងទៅក៏ប៉ុន្តែជា អ្វីដែលខ្ញុំឲ្យយោបល់ពួកយើងព្យាយាមមើលវីដេអូរបស់ខ្ញុំនឹងឲ្យយល់ហើយបន្តមកទៀតពួកយើងព្យាយាមសរសេរកូដក្នុងខ្លួនឯងណាសរសេរកូដក្នុងខ្លួនឯងបាទអូខេអរគុណចាន់នេះអញ្ចឹងកុំភ្លេចចាំតាមដានផតបន្តទៀត